នៅពេលដែលអ្នកទាំងគ្នាជាមុនហើយបញ្ហាធំបំផុតរបស់អ្នកទាំងគ្នាគឺស្នាមនឹងមងអញ្ចឹងថ្ងៃនេះគឺខ្ញុំនិយាយតាក់ទងជាមួយនឹងស្នាមអញ្ចឹងខ្ញុំចែកចេញជា2គឺអាក់នេស្កាជាមួយនឹងអាក់នេម៉ាក់អាក់នេស្កាគឺវាមាន2អាត្រូហ្វិកស្កាជាមួយនឹងហាយផើត្រូហ្វិកស្កាវាកើតឡើងដោយសារតែសាច់ដុំកន្លែងនឹងជួសជុលអសើបានល្អសាច់របស់យើងនឹងជួសជុលអសើបានល្អហើយក៏មានការចូលរួមពីខូឡាជែនអសើបានល្អដែរដែលធ្វើឲ្យវាទៅជាប្រហោងប្រហោងដែរអ្នកខ្លះទៅជាខ្មោចនឹងអីអញ្ចឹងអាអាត្រូហ្វិកស្កានឹងគឺវាកំហងហើយអាកំហងនោះគេមាន3ផ្នែកទៀតតាមទំហំរបស់វាបើសិនជាទំហំវាកាន់តែតូចគេហៅថាពពុះ ice pick បន្ទាប់មកគឺ box car ហើយនឹង rolling rolling នោះគឺធំជាងគេហើយចំពោះ hyper វិញគឺវាប៉ោងនឹងឲ្យពពុះនោះគឺពិបាកនៅក្នុងការព្យាបាលតអ្នកនរគ្នាទៅតាម clinic ហើយគេណែនាំក្នុងការធ្វើសេវាកម្មអីផ្សេងផ្សេងបានវាអាចកាត់បន្ថយបានក៏មាន 100% ដែរនឹងឯងហើយមានផលិតផលមួយចំនួនបើសិនជាពពុះ ice pick ចឹងអាចប្រើបានពួក glycolic acid ដើម្បីកាត់បន្ថយនៅការជំងឺកោសិកាចាស់ចាស់វាអាចធ្វើឲ្យកោសិកាដុះថ្មីបានក៏ប៉ុន្តែវាអាចបានផលមកនេះចំណុចទី2គឺ acne mark acne mark ហ្នឹងគឺជាការកាត់ឡើងដោយសារតែការលាកឬក៏ការញីកការឆ្កឹះអីចឹងណាចឹងខ្ញុំចែកចេញជា2នៅក្នុងហ្នឹងគឺពពុះPIE ហើយនឹង PIH PIE និង PIH នឹងខុសគ្នាត្រង់ហាមួយពណ៌ខ្មៅមួយពណ៌ក្រហមអញ្ចឹង PIE នឹងពាក្យពេញរបស់វាគឺ post inflammatory erythema វាកើតឡើងដោយសារតែកន្លែងនឹងវាមានការលាកខ្លាំងវាធ្វើឲ្យសរសៃឈាមយើងរីកប៉ោងដើម្បីផ្ដល់សារធាតុចិញ្ចឹមទៅដល់កន្លែងនឹងដើម្បីជួសជុលកោសិកាស្បែកគឺខ្លួនប្រាណយើងគឺត្រូវធ្វើចឹងហីហើយចំពោះគេសង្កេតឃើញថាអ្នកដែលមានពណ៌ស្បែកពី1ដល់3ភាគច្រើនគឺកើតឡើងនៅពពុះ PIE នឹងដោយសារតែពណ៌គាត់រៀងសអីចឹងណាចំពោះអ្នកដែលខុសពណ៌ស្បែកពីនោះគឺភាគច្រើនគឺទៅជា PIA ដែលវាមានពណ៌រៀងខ្មៅនឹងហើយចំពោះការព្យាបាលវិញគឺគេអាចប្រើពួកនីស៊ីណាមាយបានពួកអាសេលិកអាស៊ីតហើយនឹងផ្ដល់សំណើមដល់ស្បែកឲ្យបានច្រើនមែនទែនដើម្បីឲ្យកន្លែងនោះជួសជុលកោសិកាបានល្អហើយកុំភ្លេចប្រើ sunscreen ដើម្បីការពារកុំឲ្យវាខ្លាចទៅជាពណ៌ខ្មៅនៅទី2គឺ PIH នោះគឺជាpost inflammatory hyperpigmentation hyperpigmentation នោះមានហាវាឲ្យទៅជាពណ៌ស្បែកអញ្ចឹងតាក់ទងជាមួយនឹងពណ៌ស្បែកគឺវាមានវត្តមាននៃពពុះ melanin ដែលជា protein នៅក្នុងស្បែកយើងដែលវាកំណត់ឲ្យទៅជាពណ៌អញ្ចឹងនៅពេលដែលមានពពុះនោះគឺធ្វើឲ្យអ្នកនរគ្នាមានឃើញស្នាមខ្មៅខ្មៅហើយពពុះនោះបើសិនជាអ្នកនរគ្នាចង់កម្ចាត់វាអាចជំរុញកោសិកាចាស់ចាស់ដោយប្រើពពុះ AHA BHA PHA ឬក៏ chemical peel ដើម្បីជំរុញកោសិកាចាស់ចាស់នឹងតែ complete ប្រអសម្រាប់ដល់វាដើម្បីឲ្យស្បែករបស់អ្នកនរគ្នានឹងឆាប់ជាសះស្បើយនឹងហើយមួយវិញទៀតស្នាមទាំងអស់នឹងទោះជាអ្នកនរគ្នាមានស្នាមឬក៏អត់មានស្នាមការពារស្បែកយើងដោយប្រើឡេការពារកម្ដៅថ្ងៃកុំឲ្យ expose ជាមួយនឹងកម្ដៅថ្ងៃខ្លាំងពេកគួរតែលាបឡេរៀងរាល់2ទៅ3ម៉ោងម្ដងហើយកុំ expose ផ្ទាល់ពេកហើយជាពិសេសគឺអ្នកនរគ្នាគួរតែការពារស្បែកយើងនៅពេលដែលយើងត្រូវថ្ងៃក្តៅខ្លាំងអីចឹងគួរតែមានមួកឬក៏វ៉ែនតាដើម្បីការពារស្បែកកុំអាងតែលេការពារកម្ដៅថ្ងៃទៅមុខសិនជាអ្នកនរគ្នាមានបញ្ហាចំពោះស្បែកឬក៏អ្នកនរគ្នាកើតមុនអ្នកនរគ្នាអាចប្រើពពុះវីតាមីន C ដែលជាស៊ូព្រីមិនបន្ថែមដើម្បីឲ្យកោសិកាយើងនោះជួសជុលស្បែកបានល្អនៅក្នុងការសម្យោគនៅពពុះខូឡាជែនគឺត្រូវការវីតាមីន C ជាចាំបាច់ហ្មងចាំបើសិនជាអ្នកនរគ្នាអាចញ៉ាំពពុះនោះធ្វើឲ្យខូឡាជែនរបស់អ្នកនរគ្នានឹងក៏កើនឡើងតាមនឹងដែរចាំបើសិនជាអាចជាបានកុំញិចមុនឬក៏កេះមុខដោយខ្លួនឯងដោយសារតែការញិចមុនឬក៏កេះមុខធ្វើឲ្យកន្លែងនោះលាកខ្លាំងកណ្ដាលលាកខ្លាំងស្នាមក៏ជ្រៅស្នាមក៏ធំជាមួយនៃពិបាកនៅក្នុងការព្យាបាលមែនទែនបើសិនជាអ្នកនរគ្នាឡើងមុនអាចប្រើពពុះផាច់ហើយកុំភ្លេចលាបឡេការពារកម្ដៅថ្ងៃជាប់ជាប្រចាំហើយរីអាប់ឡាយឲ្យបានញឹកញាប់ផងនឹងឲ្យសង្ឃឹមថាវីដេអូមួយនោះអាចជួយអ្នកនរគ្នាបានអរគុណបាយបាយ